ជំរាបសួរអរលោកនាងកញ្ញានិងប្រិយមិត្តមិត្តភក្តិទាំងអស់ដែលកំពុងទស្សនាវីដេអូនេះជាទីមេត្រីបាទថ្ងៃនេះខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យប្រើនៅកម្មវិធីមួយដើម្បីភ្ជាប់ប្រព័ន្ធសុវត្ថិភាពនៅលើ iPhone iPad របស់យើងសម្រាប់ iPhone iPad ដែលជាប្រេកហើយគឺយើងអាចភ្ជាប់ប្រព័ន្ធសុវត្ថិភាពនេះបានដោយប្រើកម្មវិធីមួយដែលបញ្ចូលនៅ Side D ដើម្បីការពារខណៈពេលដែលទូរស័ព្ទរបស់យើងបាត់អីគឺយើងអាចស្វែងរកពីទីកន្លែងមើលឃើញពីទីកន្លែងហើយនឹងយើងអាចបញ្ជាបានផ្នែកជាច្រើនទៀតនៅលើទូរស័ព្ទហ្នឹងគឺយើងអាចបញ្ជាបានតែម្ដងគឺយើងអាចទៅលបមើលអ្នកដែលយកទូរស័ព្ទរបស់យើងទៅតាមរយៈកាមេរ៉ាមុខនិងកាមេរ៉ាក្រោយយើងអាចស្ដាប់សំឡេងបានគឺយើងអាចទៅលុបកម្មវិធីមួយចំនួនទៀតនៅក្នុងទូរស័ព្ទហ្នឹងបានបើគឺយើងទៅបញ្ចូលកម្មវិធីមួយនៅ Side D គឺ Sile Search ពាក្យ Sile បោះឲ្យ Installហើយបន្ទាប់មកយើងបាន app មួយនៅលើ screen របស់យើងគឺ Sile នេះឯងបាក់ Sile ដំបូងគឺយើងត្រូវ sign up បើនេះថាយើងបង្កើត account មួយបង្កើត email មួយនៅ Sile បាក់មកគឺមានពាក្យ sign in និង sign up បើយើងមិនទាន់មាន account ទេគឺយើងចុចពាក្យ sign up បន្ទាប់ពី sign up គឺចុចបង្កើតគឺយើងងាយស្រួលទេគឺគ្រាន់តែវាយបញ្ចូល email ដែលយើងចង់បាននិងលេខសម្ងាត់ដែលយើងចង់បានគឺចុច sign up គឺជាការស្រេចប៉ុន្តែសូមណែនាំឲ្យអ្នកទាំងអស់គ្នាប្រើ email ដូចទៅនឹង email បច្ចុប្បន្នដែលយើងកំពុងតែប្រើជិះវាងថ្ងៃណាមួយយើងបាត់ភ្លេចលេខសម្ងាត់អីគឺយើងដើម្បីយក email របស់យើងហ្នឹងទៅសង្គ្រោះត្រឡប់មកវិញបានដើម្បី forget បានន័យថាយក email ដែលយើងប្រើរាល់ថ្ងៃហ្នឹងសង្គ្រោះយកលេខសម្ងាត់របស់ email Sile ត្រឡប់មកវិញហើយចំពោះ password គឺយើងត្រូវវាយបញ្ចូល password ចាប់ពី8ខ្ទង់ឡើងទៅបាទអញ្ចឹងយើងបញ្ចូល emailហើយ password ចាប់ពី8ខ្ទង់ឡើងទៅអចេញបែបនេះបានន័យថាឈ្មោះ email ត្រូវមានគេប្រើរួចហើយអញ្ចឹងយើងត្រូវបដូរចេញឥឡូវខ្ញុំបដូរថែមលេខយើងអាចបញ្ចូលលេខអីបានហើយឈ្មោះពេញអត់បានអញ្ចឹងយើងអាចបន្ថែមលេខអញ្ចឹងខ្ញុំថែមលេខ1ចុច sign up ម្ដងទៀតគេចេញបែបនេះគឺបានហើយរងចាំបន្តិចបាទឥឡូវវាបានបង្ហាញពីទីកន្លែងដែលទូរស័ព្ទនេះបាននៅអញ្ចឹងគណៈពេលដែលទូរស័ព្ទរបស់យើងបាត់គឺយើងយកទូរស័ព្ទមួយផ្សេងទៀតគាត់ទៅសាញ account នេះចូលទៅគឺហើយយើងចុចទៅលើឈ្មោះទូរស័ព្ទហ្នឹងគឺវាបង្ហាញពីទីកន្លែងដែលទូរស័ព្ទរបស់យើងនៅគណៈពេលទូរស័ព្ទរបស់យើងបាត់គេយកទៅទុកកន្លែងណាក៏វាបង្ហាញយើងដែរបាទគឺបានន័យថាសម្រាប់តែទូរស័ព្ទយើងដែលមានអ៊ីនធឺណិតដែរទេណាបើសិនជាគ្មានអ៊ីនធឺណិតក៏វាមិនអាចបង្ហាញទីកន្លែងយើងឃើញដែរបាទនេះគឺវាបង្ហាញតាំងលេខទូរស័ព្ទឈ្មោះប្រភេទ Wi-Fi ហើយយើងទាំងអស់បាទបន្ទាប់មកបើយើងចង់ដឹងនឹងបញ្ជាទូរស័ព្ទរបស់យើងយើងចុចចំឈ្មោះទូរស័ព្ទហ្នឹងទៅគឺយើងអាចចូលទៅបញ្ជាទូរស័ព្ទបាត់ឧទាហរណ៍ថាទូរស័ព្ទនេះបាត់អញ្ចឹងគឺយើងអាចបញ្ជាបានឲ្យចូលទៅស្ទើរផ្នែកបញ្ជានៅលើទូរស័ព្ទហ្នឹងហើយខាងលើ Display Message បាទន័យថាយើងចុច Message ដើម្បីឲ្យវាចេញសាររបស់យើងទៅលើ screen ហើយខាងនេះ make គឺបានន័យថាដាក់សំឡេង row ហើយនេះគឺ erase lock សំទុះបានគឺចាក់សោទូរស័ព្ទរបស់យើងបើទូរស័ព្ទយើងបាត់ហ្នឹងយើងចាក់សោកន្លែងនេះបាទដាក់ទៅយើងដាក់លេខសម្ងាត់ទូរស័ព្ទហ្នឹងវាជាប់ passcode screen ហើយបាទហើយមាន uninstall security ខាងលើហ្នឹងគឺយើងដើម្បីទៅលុបកម្មវិធីនៅលើទូរស័ព្ទហ្នឹងបាទកន្លែងនេះគឺ thought screenអបាទសំទោសកន្លែងនេះគឺថតរូបតាមរយៈកាមេរ៉ាមុខនិងកាមេរ៉ាក្រោយអញ្ចឹងវាមានកាមេរ៉ាមុខនិងកាមេរ៉ាក្រោយយើងចុចកន្លែងនេះទៅគឺយើងអាចថតបានហើយខាងនេះគឺយើងថត screen យកថត screen ទូរស័ព្ទហ្នឹងខណៈពេលដែលទូរស័ព្ទហ្នឹងគេកំពុងតែលេងអីគឺយើងអាចចុចកន្លែងហ្នឹងចុចទៅវាលោតពណ៌ខៀវអញ្ចឹងបានន័យថាវាចាប់បានថតវាហើយយើងគ្រាន់តែចុចនៅកន្លែងឆ្នុចខៀវហ្នឹងទៅវាលោតរូបភាពដោយសារតែយើងថតកម្មវិធីទូរស័ព្ទខ្លួនឯងវាចេញអញ្ចឹងកន្លែង live streaming នេះគឺយើងអាចបន្តផ្ទាល់ជាមួយនឹងសំឡេងនឹងកាមេរ៉ាមុខនឹងកាមេរ៉ាក្រោយបានន័យថាយើងអាចចូលមើលជាវីដេអូនៅកន្លែងហ្នឹងបាទហើយគឺយើងអាច erase device បានន័យថាយើងឈប់មិនសិនទូរស័ព្ទនេះចោលមិនសិនទូរស័ព្ទដែលយើងបាត់ទៅគឺយើងគ្រាន់តែដាក់លេខសម្ងាត់ហើយចុច erase គឺយើង format មិនសិនទូរស័ព្ទនឹងចោលតែម្ដងអខាងក្រោមនេះគឺ device settingdevice setting នេះគឺយើងអាចចូលទៅបិទ Sile នឹងបានខណៈពេលដែល Sile បង្ហាញខ្លួននៅលើទូរស័ព្ទ
ดบานบัดนั่งยังจังไอ้ไอ้บัดคือยังจะไล่ hit ไซเล่จะเย่ยังไซเล่นั่งวิบบังคลุนแต่มาลองบางคือมีนรีบูทสอบดาวน์ហើយយើងអាចបញ្ជានៅលើកុំព្យូទ័រឬក៏ browser ផ្សេងទៀតបានយើងអាចបញ្ជាបានទាំងអស់មិនមែនបញ្ជាបានទៅលើទូរស័ព្ទនិងទូរស័ព្ទដូចគ្នាទេយើងចង់បិទ file ឥឡូវខ្ញុំចូលទៅបិទ file ដើម្បីបើយើងបញ្ចូលរីហើយយើងចូលទៅកន្លែង setting device setting នេះចុច hit file ហ្នឹងទៅដើម្បីចុច hide កន្លែងហ្នឹងដើម្បីឲ្យវាបាត់ file ឲ្យ file នេះបំបាំងខ្លួនដើម្បីកុំឲ្យគេដឹងថាទូរស័ព្ទរបស់យើងនឹងបានប្រើ file អញ្ចឹង file វាបានបាត់ហើយគេអត់ឃើញទេ file ទោះតែគេ search រកមើលនៅក្នុងម៉ាស៊ីនក៏អត់ឃើញដែរដើម្បីឲ្យឃើញ file ត្រឡប់មកវិញលុះត្រាតែចូលទៅ site នេះហើយ reinstall បានន័យថា install ម្ដងទៀតទៅ file បង្ហាញខ្លួនឡើយយើង search នៅលើម៉ាស៊ីននឹងគេអត់បង្ហាញខ្លួនឲ្យដែរ file ត្រូវបំបាំងខ្លួនបាត់ហើយអញ្ចឹងបើមានអ្នកយកទូរស័ព្ទយើងទៅគេអត់ដឹងថាទូរស័ព្ទរបស់យើងនឹងបានប្រើ file ទេអញ្ចឹងយើងអាចឃ្លាំចូលទៅមើលអ្នកដែលយកទូរស័ព្ទរបស់យើងទៅនឹងមានមុខមាត់មិនហើយគេនិយាយអីខ្លះក៏យើងបានស្ដាប់ឮដែរហើយយើងអាចចូលទៅមើលនៅលើ browser ផ្សេងផ្សេងដូចជាបើក computer ឥឡូវខ្ញុំធ្វើវិធីនេះគឺខ្ញុំបើក computer យើងអាចចូលទៅ browser ណាក៏បានដែរនៅលើ computer របស់យើងគ្រាន់តែចូលទៅវិបបើក address silate.com ខ្ញុំធ្វើបែបនេះដើម្បីងាយស្រួលមើលបន្តិចបាទដល់ពេលនេះវាបង្ហាញពីទីកន្លែងដែលទូរស័ព្ទនឹងបាននៅនេះគឺជាអាសយដ្ឋានដែលទីកន្លែងនេះទូរស័ព្ទនឹងបាននៅឈ្មោះ Wi-Fi ជាពួកកម្មវិធីនៅលើកុំព្យូទ័រវាមានលក្ខណៈខុសប្លែកពីទូរស័ព្ទបន្តិចយើងចុចកន្លែងនេះហើយនេះគឺដើម្បីថតឧទាហរណ៍ថាឥឡូវយើងថតសារមើលមួយថតរូបភាពនៅលើទូរស័ព្ទពេលយើងចុចកន្លែង take picture នេះមកវាមានកាមេរ៉ាមុខនិងកាមេរ៉ាក្រោយអញ្ចឹងយើងចុចកាមេរ៉ាមុខបាទនេះវាបានថតកាមេរ៉ាមុខន័យថារូបភាពនៅខាងមុខទូរស័ព្ទហ្នឹងហើយយើងថតកាមេរ៉ាក្រោយវិញម្ដងអានេះគឺជារូបភាពនៅខាងខ្នងខាងក្រោយទូរស័ព្ទបានចឹងបើសិនជាមានគេយកទូរស័ព្ទយើងទៅយើងអាចថតមើលអ្នកលួចចុចមើលមុខអ្នកដែលលួចទូរស័ព្ទយើងទៅហ្នឹងតើគេមានមុខមាត់មិនចៃដនគេកំពុងតែកាន់ចុចអីចឹងគឺយើងអាចថតមើលមុខគេឃើញបានហើយហើយមួយនេះទៀតគឺដើម្បីថត screen យើងមើល screen ទូរស័ព្ទហ្នឹងថាទូរស័ព្ទហ្នឹងគេកំពុងចុចអីបាទនេះគឺ screen ទូរស័ព្ទហ្នឹងហើយបាទហ្នឹងគឺជា screen ទូរស័ព្ទហ្នឹងហើយគណៈពេលដែលគេចុចអីគេ call ទៅណាឬក៏គេនិយាយអីគឺយើងអាចចុចនៅកន្លែងហ្នឹងដើម្បីមើលថាគេកំពុងតែលេងអីនៅលើទូរស័ព្ទរបស់យើងចំណែកកន្លែងនេះគឺ live streaming គឺដើម្បីបន្តផ្ទាល់ជាមួយនឹងសំឡេងយើងចុចកន្លែង audio នេះដើម្បីស្ដាប់សំឡេងតើអ្នកនៅទូរស័ព្ទរបស់យើងអ្នកដែលយកទូរស័ព្ទយើងទៅហ្នឹងគេកំពុងនិយាយអីខ្លះចឹងអញ្ចឹងយើងចុច play ទៅបាទពេលហ្នឹងយើងនឹងបានលឺសំឡេងបាទបន្ទាប់មកយើងចុចផ្នែកកាមេរ៉ាវិញម្ដងចុច stop សិនបាទកាមេរ៉ាមុខកាមេរ៉ាក្រោយអញ្ចឹងយើងចុចកាមេរ៉ាមុខកាមេរ៉ាមុខនេះមានន័យថាយើងលោបមើលគេជីវិតជីវីដេអូគឺយើងអាចមើលជាប្រភេទវីដេអូបានលឺទាំងសំឡេងឃើញទាំងរូបភាពប៉ុន្តែផ្នែកវីដេអូហ្នឹងវាត្រូវការអ៊ីនធឺណិតល្បឿនអ៊ីនធឺណិតវិញខ្លាំងបន្តិចបាទដើរលឿនបើមិនអ៊ីនធឺណិតខ្សោយវាដើររៀង slow បន្តិចបាទនេះជាវីដេអូហើយដែលយើងអាចមើលឃើញតាមកាមេរ៉ាមុខយើង stop យើងមើលកាមេរ៉ាក្រោយវិញម្ដងកាមេរ៉ាក្រោយចុចខាងនេះបាទនេះគឺជារូបភាពវីដេអូនៅផ្នែក
กล้องกล้องบ้านเรามีจานทีดให้ยังมันยังอัดปลาในเรือคอมพิวเตอร์ในเบราว์เซอร์นั่งกับบ้านหรือก็ยังปลาในเรือตัวสับโดยคืนยังรอในโจทย์สับรีไอหรือก็เบราว์เซอร์นั่งกับบ้านไหนก่อนที่จะอาศัยทานอาศัยเลดดอทคอมมาให้ประตอมทีดคือยังล็อกชิมวยหนึ่งอีเมลไซเลดว่าเยอะคือยังอัดปลาบ้านหรือมือก็ยังบรรจุไซเลดในไซดีมือทีดในเรือตัวสับมือเซิงทีดแต่ไม่เซอร์รถมือตีหลายตัวสับไปเยอะกว่าบ้านไปเยอะปลาอยู่บนการที่ใส่เลยมาทิ้งในเลยใส่ดีได้คืองี้สู้จริงวิธีนาการเราจริงเราจริงในเยอะปลาในเลยเบราว์เซอร์ก่อนมาตั้งการที่นี้คือวิธีอนุญาตในเยอะปลาฟรีอย่างเป็นมุขแห่งต่อมาทิ้งดักลุกขนมดมลายต่อผมบูนดล้าสำหรับตัวสับปีอย่างเป็นมุขนำหาหนึ่งสายสำหรับผมบูนดล้าสำหรับตัวสับดอกคืออันลิมิตจังเปอร์เซ็นต์จะเยอะเหมือนจังติงได้เยอะอาจสร้างอย่างเขาหนึ่งเจ๋งหายประกาศเขาทำไมคือยังไอ้ปลาบานอย่าไปมันคายเตียดโดยตัวสับมุ้ยบังการละเข้าบานจำนวนปรามปัดอากุนสำหรับการตุศนา